សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយថ្ងៃនេះយើងមកមើលពីស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នាដូច្នេះហើយនៅក្នុងនេះខ្ញុំសូមបែងចែកក្រុមចំនួន3ក្រុមឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសថាតើស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងពេលនេះតទៅមុខយ៉ាងណាដែរដូច្នេះហើយចាំចូលជ្រើសរើសទាំងអស់គ្នាក្រុមទី1ថាតើស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នាយ៉ាងណាដែរក្រុមទី2មានស្ថានភាពស្នេហាបែបណាសម្រាប់ទី2នេះតទៅមុខតើក្រុមទី3អ្នកទាំងអស់គ្នាមានស្ថានភាពស្នេហាបែបណាដែរសម្រាប់ទី2នេះតទៅមុខតើស្ថានភាពអ្នកល្អដែរទីសម្រាប់រឿងស្នេហារួចហើយបងប្អូនទាំងអស់គ្នាក្រុមទី1ទី2ទី3ក្រុមទី1ក្រុមទី2ក្រុមទី3ថាតើនៅក្នុងចំណោម3ក្រុមនេះអ្នកទាំងអស់គ្នានឹងមានស្ថានភាពបែបណាដែរសម្រាប់ស្នេហាបងប្អូនទាំងអស់គ្នាពីពេលនេះតទៅមុខដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាជ្រើសរើសក្រុមមួយដែលបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តឥឡូវនេះយើងចូលមើលតែម្ដងសង្ឃឹមថាបងប្អូនទាំងអស់គ្នាជ្រើសរើសរួចហើយចូលដល់ក្រុមទី1តែម្ដងថាតើអ្នកទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1អ្នកទាំងអស់គ្នាមានស្ថានភាពស្នេហាបែបណាពីពេលវេលានេះតទៅមុខតើបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1អ្នកទាំងអស់គ្នាមានស្ថានភាពស្នេហាបែបណាពីពេលនេះតទៅមុខសម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1គឺបងប្អូនទាំងអស់គ្នាអាចនិយាយបានថាក្រោយពីមានការសិក្សាស្វែងយល់ចិត្តគ្នាកន្លងមកនឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្លាប់បានឆ្គាំឆ្គងជាមួយនឹងគ្នាកន្លងមកនៅពេលនេះអ្នកទាំងអស់គ្នាបានសិក្សាស្វែងយល់វិចិត្រគ្នាដែលអ្នកទាំងអស់គ្នាកំពុងតែមានការកសាងគោលដៅជីវិតស្នេហាបងប្អូនទាំងអស់គ្នានឹងឲ្យមានភាពពេញលេញក្រោយពីបងប្អូនទាំងអស់គ្នាធ្លាប់មានបញ្ហាក្នុងរឿងស្នេហាកន្លងមកនឹងដូច្នេះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1សម្រាប់ស្នេហាបងប្អូនទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាគឺជាមនុស្សស្រីអាចនិយាយបានថាអ្នកទាំងអស់គ្នានឹងបានប្តីឬក៏ស្វាមីអ្នកទាំងអស់គ្នាដែលជាមនុស្សដែលមានទំនួលខុសត្រូវចំពោះតួនាទីការងារនិងគ្រួសាររបស់អ្នកទាំងអស់គ្នាដូច្នេះហើយសម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នានៅក្នុងអំឡុងពេលនេះគឺល្អទេអាចនិយាយបានថាអ្នកទាំងអស់គ្នាមានការស្វែងយល់ចិត្តគ្នាច្រើនជាងមុនឬក៏ល្អជាងមុនដោយសារតែអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាជាមួយនឹងគ្នាកន្លងមកនឹងដែលធ្លាប់ឆ្គាំឆ្គងជាមួយនឹងគ្នាដូច្នេះហើយនៅពេលនេះអ្នកទាំងអស់គ្នាកំពុងតែមានគោលដៅជាមួយគ្នាក្នុងការកសាងជីវិតស្នេហាបងប្អូនទាំងអស់គ្នាឲ្យមានភាពពេញលេញហើយមនុស្សដែលអ្នកទាំងអស់គ្នាបានជាស្វាមីនេះដែរគឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ជាមួយនឹងក្រុមគ្រួសារនិងការងារដូច្នេះហើយក៏ជាមនុស្សដែលល្អដែរសម្រាប់ដៃគូស្នេហាបងប្អូនទាំងអស់គ្នាដែលចូលមកនឹងគេក៏ជាមនុស្សដែលមានទំនួលខុសត្រូវនៅក្នុងការងារនិងក្នុងក្រុមគ្រួសារដូច្នេះហើយស្ថានភាពជីវិតស្នេហាបងប្អូនទាំងអស់គ្នានឹងទទួលបានភាពពេញលេញបន្ទាប់ពីអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាឆ្គាំឆ្គងជាមួយគ្នាកន្លងមកដូច្នេះហើយក្រុមទី1គឺល្អដែរសម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខតឥឡូវយើងមកមើលពីក្រុមទី2វិញម្ដងថាតើស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2យ៉ាងណាដែរស
សួស្តីបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2ទៅតាមស្ថានភាពស្នេហាអ្នកយ៉ាងណាដែរពីពេលវេលានេះតទៅមុខសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2ជីវិតស្នេហាបងប្អូនទាំងអស់គ្នាឬក៏ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខនឹងល្អជីវិតអ្នកទាំងអស់គ្នានិងគ្រួសារអ្នកទាំងអស់គ្នាពោរពេញទៅដោយសេចក្តីសុខអាចកើតមានស្នេហាដែលនិយាយបានថាបងប្អូនទាំងអស់គ្នាដែលឬយកក្រុមទី2នេះស្នេហាបងប្អូនទាំងអស់គ្នាមានទំនោរទៅរកមនុស្សដែលមានភេទដូចគ្នាច្រើនដូច្នេះហើយអាចនិយាយបានថាសម្រាប់ស្នេហាហ្នឹងបើសិនជាអ្នកទាំងអស់គ្នាមានការស្ងប់ស្កប់ស្កល់ជាមួយនឹងដៃគូស្នេហាបងប្អូនទាំងអស់គ្នាគឺនឹងល្អសម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាហ្នឹងប៉ុន្តែគ្រាន់តែថាសម្រាប់ទំនោរអារម្មណ៍របស់បងប្អូនទាំងអស់គ្នាភាពច្រើនគឺស្រឡាញ់តែមនុស្សដែលមានភេទដូចគ្នាឬក៏អត្តចរិតដូចគ្នាច្រើនដូច្នេះហើយសម្រាប់ស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2គឺជីវិតស្នេហារបស់បងប្អូនទាំងអស់គ្នាគឺមានភាពសេចក្តីសុខកើតឡើងសម្រាប់បងប្អូនទាំងអស់គ្នានឹងបើសិនជាបងប្អូនទាំងអស់គ្នាចេះស្កប់ស្កល់ជាមួយនឹងស្នេហាបងប្អូនទាំងអស់គ្នាកំពុងតែទទួលបានហើយនៅក្នុងមួយចំណែកនឹងទៀតបងប្អូនទាំងអស់គ្នាមួយចំនួនស្ថានភាពស្នេហាអ្នកទាំងអស់គ្នាអាចនិយាយបានថាភាពច្រើនគឺកើតឡើងដោយសារតែអ្នកទាំងអស់គ្នាពេញចិត្តជាមួយនឹងមនុស្សដែលអាចជាអត្តចរិតដូចគ្នាឬក៏ជាមនុស្សដែលមានភេទដូចគ្នាជាដើមនេះសម្រាប់បងប្អូនទាំងអស់គ្នាមួយចំនួនតែប៉ុណ្ណោះមិនមែនទាំងអស់ទេបើអ្នកទាំងអ្នកនេះជាមនុស្សជាកប់កល់ជាមួយនឹងស្នេហាជីវិតគូបងប្អូនទាំងអស់គ្នាគឺមានភាពទឹកដីសុខកើតឡើងសម្រាប់អ្នកទាំងអស់គ្នាពីពេលវេលានេះតទៅមុខគ្រាន់តែថាបងប្អូនទាំងអស់គ្នាមានទំនួលអារម្មណ៍ច្រើនជាមួយនឹងមនុស្សដែលមានភេទដូចគ្នាតែប៉ុណ្ណោះដូច្នេះហើយសម្រាប់ក្រុមទី2រឿងល្អឬមិនល្អគឺអាស្រ័យលើអ្នកទាំងអស់គ្នាតើតើអ្នកទាំងអស់គ្នាចេះស្កប់ស្កល់ជាមួយនឹងអ្វីដែលអ្នកទាំងអស់គ្នាជួបដែរឬទេបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅអ្វីដែលស្នេហាអ្នកទាំងអស់គ្នាមាននៅពេលនេះជីវិតអ្នកទាំងអស់គ្នានឹងទទួលបានភាពល្អប្រសើរនៅក្នុងរឿងស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2យល់តោះឥឡូវយើងចូលដល់ក្រុមទី3ថាតើក្រុមទី3ស្ថានភាពស្នេហាបែបណារវាងពេលនេះតទៅថ្ងៃមុខសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខអ្នកទាំងអស់គ្នានឹងទទួលបានអ្នកទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3នឹងទទួលបានស្នេហាដែលដឹងចិត្តដឹងថ្លើមដែលយល់ចិត្តបងប្អូនទាំងអស់គ្នាជាពិសេសមនុស្សម្នាក់ហ្នឹងគឺជាមនុស្សដែលដឹងតួនាទីនិងអាចធ្វើអ្វីជំនួសបងប្អូនទាំងអស់គ្នាបានដូច្នេះហើយសម្រាប់នៅក្នុងនឹងផងដែរអាចនិយាយបានថាសម្រាប់ស្នេហារបស់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី2ដែលជ្រើសរើសយកក្រុមទី3គឺអាចនិយាយបានថាគឺកើតឡើងពីមិត្តភាពទៅដោយសារតែអ្នកទាំងអស់គ្នាគឺពាក់ព័ន្ធមួយនឹងការងារដូច្នេះហើយស្នេហាអ្នកទាំងអស់គ្នាបើសិនជាជួបគឺវិវត្តខ្លួនពីមិត្តភាពនៅកន្លែងការងារកើតជាស្នេហាហើយនៅក្នុងនឹងផងដែរស្នេហាអ្នកទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3ក៏ជាគូស្នេហ៍មួយដែលដឹងចិត្តដឹងថ្លើមដឹងតួនាទីបងប្អូនទាំងអស់គ្នាដែលកំពុងធ្វើនឹងផងដែរអ្វីជាពិសេសក្រុមទី3គឺមនុស្សម្នាក់ហ្នឹងអាចជួយជំនួសការងារបងប្អូនទាំងអស់គ្នាបានគ្រប់បែបយ៉ាងឬក៏គ្រប់ពេលវេលាផងដែរដូច្នេះហើយគឺគេជួយអ្នកទាំងអស់គ្នាបានច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកក្រុមទី3សម្រាប់ស្នេហាបងប្អូនទាំងអស់គ្នាគឺវិវត្តខ្លួនពីមិត្តនៅកន្លែងការងារបងប្អូនទាំងអស់គ្នាដ
ដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកកម្មទី3នឹងយល់សម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខមនុស្សម្នាក់ហ្នឹងគឺជាមនុស្សដែលយល់ចិត្តយល់ថ្លើមបងប្អូនទាំងអស់គ្នាអ្វីជាពិសេសអាចជួយបងប្អូនទាំងអស់គ្នាបានគ្រប់ពេលវេលាផងដែរអរគុណដល់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃក្រុមនីមួយនីមួយថាតើក្រុមបងប្អូនទាំងអស់គ្នាមានស្ថានភាពស្នេហាបែបណានៅក្នុងនឹងដែរសម្រាប់ក្រុមទី1អ្នកទាំងអស់គ្នាស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នានឹងទទួលបានមនុស្សដែលមានទំនួលខុសត្រូវនៅក្នុងក្រុមគ្រួសារនិងនៅក្នុងការងារសម្រាប់មនុស្សម្នាក់នឹងក្រោយពីអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាមានការឆ្គាំឆ្គងជាមួយគ្នាកន្លងមកអ្នកទាំងអស់គ្នាកំពុងតែមានការស្វែងយល់ចិត្តគ្នាដើម្បីធ្វើឲ្យជីវិតបងប្អូនទាំងអស់គ្នាមានភាពពេញលេញនិងមានភាពសុខសប្បាយនៅក្នុងក្រុមគ្រួសារក្រោយពីមានបញ្ហាជីវិតអ្នកទាំងអស់គ្នានឹងមានភាពល្អសម្រាប់ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី1ចំណែកស្ថានភាពស្នេហាក្រុមទី2អ្នកទាំងអស់គ្នាក៏មានភាពទឹកក្តីសុខនៅក្នុងស្ថានភាពស្នេហាដែរក្រុមទី2បើសិនជាអ្នកទាំងអស់គ្នាចេះស្កប់ស្កល់ជាមួយនឹងរឿងស្នេហាដែលអ្នកទាំងអស់គ្នាកំពុងតែមានគូនៅក្នុងពេលឥឡូវហ្នឹងជីវិតស្នេហាអ្នកទាំងអស់គ្នានឹងមានភាពរលូនល្អប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមិនមានភាពស្កប់ស្កល់ឬក៏មិនជាស្កប់ស្កល់ជាមួយនឹងរឿងស្នេហាទេស្នេហានៅទាំងអស់គ្នាអាចនឹងមានភាពល្អកកជាមួយគ្នាក៏ថាបានដូច្នេះហើយភាពល្អឬមិនល្អគឺអាស្រ័យលើអ្នកទាំងអស់គ្នាហើយនៅក្នុងនឹងផងដែរអ្នកដែលរឿងយកក្រុមទី2ភាពច្រើននៅទាំងអស់គ្នាមានទំនួលចិត្តស្រឡាញ់ជាមួយនឹងមនុស្សដែលមានភាពដូចគ្នាច្រើននេះសម្រាប់បងប្អូនទាំងអស់គ្នាមួយចំនួនតែប៉ុណ្ណោះចំណែកបងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី3ស្ថានភាពស្នេហាបងប្អូនទាំងអស់គ្នាពីពេលវេលានេះតទៅមុខអ្នកទាំងអស់គ្នានឹងមានភាពល្អច្រើនសម្រាប់ស្នេហាអ្នកទាំងអស់គ្នាគឺមានការវិវត្តខ្លួនពីមិត្តក្នុងកលែងការងារទៅជាស្នេហាដូច្នេះហើយមនុស្សម្នាក់ហ្នឹងគឺជាមនុស្សដែលដឹងចិត្តដឹងថ្លើមនិងយល់ចិត្តបងប្អូនទាំងអស់គ្នាអ្វីជាពិសេសគេអាចជំនួសជួយបងប្អូនទាំងអស់គ្នាបានច្រើននៅក្នុងតំណងមួយហ្នឹងដូច្នេះហើយគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាដែលជ្រើសរើសចូលក្រុមទី3ដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃក្រុមនីមួយៗអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងារឬប្រកាសនៅរឿងស្នេហាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ